ទស្សនាអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហេងសិលេងសប្តាហ៍ថ្ងៃខ្ញុំបានសិក្សានៅសាលា Startup Community ថ្នាក់ទី12ហើយឥឡូវនេះដោយសារវាមានបញ្ហា COVID រីករាលដាលក្រសួងបានឲ្យយើងសិក្សាតាមប្រព័ន្ធ online ចំនួន2សប្តាហ៍បើទោះបីជាសិក្សាតាមប្រព័ន្ធ online ឬ offline ក៏ខ្ញុំនៅតែបន្តការសិក្សានៅសាលា Startup Community ព្រោះឯនៅពេលយើងរៀន online ហើយ offline វាអត់ខុសគ្នាដូចយើងរៀន online អញ្ចឹងពេលពួកយើងធ្វើលំហាត់អត់យល់កន្លែងណាយើងអាចថតជាប្រធានលំហាត់សែនទៅឲ្យលោកគ្រូអ្នកគ្រូហើយលោកគ្រូអ្នកគ្រូគាត់បានថតជាលក្ខណៈវីដេអូខ្លីៗបញ្យល់យើងឲ្យងាយយល់ឲ្យយើងងាយយល់អាចបន្តការធ្វើលំហាត់របស់យើងទៅមុខទៀតហើយបើទោះបីជា COVID នៅរីករាលដាលទៅមុខទៀតក៏ដោយក៏យើងអត់ត្រូវទម្លាក់ដៃដែរយើងត្រូវខំប្រឹងបន្ថែមទៀតយើងអាចយកលេសថាដោយសារ COVID របស់ខ្ញុំរៀនចេះយើងកត់ចឹងអត់ត្រូវអញ្ចឹងឯងតែខ្ញុំចែកម្លេះយើងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណ